ថៃផោដៀលខ្មែរនិងកម្ពុជាចំឡងវប្បធម៌ថៃក្រោយនាំគ្នារួមតាមស៊ីភ្លេឡានធំដែលធ្វើឲ្យថៃមានការខឹងសំាយយ៉ាងខ្លាំងបងប្អូនជីទីគ្រប់រອບអានបើយងតតាមเพจបូរាណนาจาដែលជាเพจថៃរិះសាវប្បធម៌មួយរបស់ថៃនៅក្នុងពេលថ្មីថ្មីនេះបានបង្ហាញអំពីប្រជាជនថៃនាំគ្នាជីចូល comment ដៀលយុវជនខ្មែរប្រងព្រាន ក្រៅពីតែយុវជនមួយចំនួនតូចកំពុងតែភ្លើតភ្លើននិងរលេមរលើមធ្វើសកម្មភាពจำลองវប្បធម៌ដោយមហារាជជាពិសេសនៅខេញនៅវប្បធម៌មិនល្អដែលនាំគ្នារួមតាមស៊ីភ្លេឡានធំធំដែលដាក់ស៊ីភ្លេខ្ចូលនៅក្នុងសកម្មភាពបែបនេះបានបង្កឲ្យមានការហួចចិត្តយ៉ាងខ្លាំងរហូតដល់មហាជនខ្មែរជាច្រើនគឺស្នើទៅកាន់សមត្ថកិច្ចគួរតែណំកងកម្លាំង ដើម្បីដកស៊ីភ ਲੇ លានធំធំនោះដែលជាប្រភេទស៊ីភ ਲੇ ខ្សោយកុំឲ្យជොិចពីព្រោះថាអាចមានបង្កគ្រោះថ្នាក់ហើយអ្នកដែលបើកលានធំធំក៏ដូចគ្នាមិនគួរជොិចស៊ីភ ਲੇ ឬក៏បដិសេធស៊ីភ ਲੇ ដើម្បីឲ្យពួកគេរួមនោះទេស្របពេលដែលយុវជនខ្មែរមួយចំនួនក៏ប៉ុន្តែកើតមានឡើងដោយមហារីកនិងមិនត្រឹមតែប៉ុណ្ណោះនាំគ្នារួមតាមស៊ីភ ਲੇ លានធំធំដោយជាមនុស្សซอมบี้អ៊ីចឹង សកម្មភាពបែបនេះធ្វើឲ្យថៃគេផុសឌីលខ្មែរនិងយុវជនខ្មែរដើមលដោយនៅក្នុងសកម្មភាពគេថាខ្មែរយើងបានចម្លងវប្បធម៌ពីគេពីព្រោះថាគេជាអ្នករកឃើញមុនក្នុងការរាំតាមស៊ីភ្លេឡានបែបនេះដូច្នោះកុំអោយប្រិយមិត្តរបស់យើងរឿងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតកុំពុងតែមានរឿងហួចចាច់ ដែលគួរតែសមាតតិកិច្ចចាត់ការឬក៏ហៅពួកគេមកអប់រំណែនាំដើម្បីកុំឲ្យមានការរួមតាមដងផ្លូវនៅពេលដែលឡានធំមកដល់គឺស្នើឲ្យមានការចុចស៊ីផ្លេឲ្យมันត្រឹមតែប៉ុណ្ណោះគឺពួកគេនាំគ្នារួមថតបង្ហោះនៅលើបណ្ដាញសង្គមតិកតនឹងណាមួយតែទៅធ្វើបានការចុចស៊ែឡាយនិងបេះដូងការបង្ហាញនៅវប្បធម៌มันល្អបែបនេះគឺធ្វើឲ្យថ្ៃ គេបានដៀលខ្មែរចំចំថាគឺជាក្រុមចូលចិត្តចំលងវប្បធម៌ពីគេនៅអវ័យដែលគេរកឃើញថ្មីនិងមិនត្រឹមតែប៉ុណ្ណោះស្របពេលដែលយុវជនទាំងនោះមិនខ្វល់ឡើយឥឡូវនេះចំនួននៃការរំតាមដងភ្លៅកាន់តែចរានឡើងៗនៅតាមផ្លូវជាតិនានាពេលដែលឃើញរົດយន្តធុនធំដឹកដីឬក៏រົດយន្តដឹកដងរមោវ៉េអងនានា បើកនៅលើដងផ្លូវតែងតែឃើញយុវជនយុវនារីទាំងនោះគឺនាំគ្នាឈោហើយសុំឲ្យស៊ីភ ਲੇ ដើម្បីឲ្យពួកគេរំនឹងមានទាំងអ្នកឈោថតថែមទៀតផងសកម្មភាពបែបនេះគឺសមត្ថកិច្ចគួរណាតែចាប់រជនធំៗទាំងនោះយកមកដាក់បៃដកស៊ីភ ਲੇ ខ្ចូលចែងពីព្រោះថាខលក្ខណ្ឌបច្ច័យកទេឲ្យมันត្រឹមតែប៉ុណ្ណោះយុវជនទាំងអតគួរតែផ្ញារលឹកឡើង ឥឡូវនេះថៃគេដៀលចំចំតែម្ដងថាគឺថាផ្លែខ្មៃយើងជាអ្នកចូលចិត្តចំលងពីគេនិងចង់បានអ្វីដែលរបស់គេដែលរកឃើញថ្មីសកម្មភាពបែបនេះវាបានបង្ខំអំពីរឿងដ៏ហួសចិត្តនិងមិនគួរកែនៅក្នុងពេលបច្ចុប្បន្នស្របពេលដែលយើងឃើញតែនៅថៃយុវជនថៃនាំគ្នារួមតាមដងផ្លូវតែឥឡូវខ្មៃយើងជាពិសេសនារីនារីដែលជ្រួលជ្រើមតាមគ្នាហៅថាខ្មែងបែកស្លោយ តែតိတ်ធ្វើសកម្មភាពបែបនេះទៅវិញដែរដូចណោះពលរាមនេះមានប៉ុណ្ណឹងដើម្បីទៅទัวបាននៅពលរាមថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា